21 немає ілюзій. Розуміє, хто справжній друг і брат. ស្ថានភាពព្រំដែនរុស្ស៊ីអ៊ុយក្រែនតានតឹងខ្លាំងប្រធានាធិបតីអ៊ុយក្រែនស្នើជួបប្រធានាធិបតីពូទីននៅទីតាំងសមរភូមិដុនបាសប្រធានាធិបតីវ័យក្មេងរបស់ប្រទេសអ៊ុយក្រែនវ៉ូឡូឌីមយីសេឡែនស្គីបានបង្ហាញភាពទន់ភ្លន់សូមអញ្ជើញបរិខ្លាំងប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនមកកាន់តុប្រជុំមួយដែលភាគីអ៊ុយក្រែននឹងរៀបចំឡើងនៅតំបន់ដុនបាសដែលជាទីជម្លោះព្រំដែនក្តៅគគុកនាពេលបច្ចុប្បន្
ពូទីនមកកាន់កិច្ចប្រជុំក្នុងខណៈដែលអាយុជីវិតមនុស្សរាប់លានអ្នកស្ថិតនៅក្នុងគ្រោះថ្នាក់នៃចរឡងមរណៈចំនួនប្រដាប់អាវុធហៃហួរគ្នានៅតំបន់ Donbas សំណើបន្ទាន់សម្រាប់ការជជែកចរចានោះកើតមានឡើងក្រោយពីមានការប៉ះទង្គិចគ្នារវាងកងទ័ពអ៊ុយក្រែននិងក្រុមឧទាមគាំទ្ររុស្ស៊ីដែលគ្រប់គ្រងពីតំបន់នៃភាគខាងកើតប្រទេសអ៊ុយក្រែនកាន់តែកើនឡើងដែលអាចធ្លាក់ជាសង្គ្រាមប្រទានប្រទង់យ៉ាងរ៉ាំរ៉ៃថ្លែងប្រាប់ប្រជាជាតិលោកសាឡានស្គីបានមានប្រសាសន៍ថាអ្នកចរចានឹងអ៊ុយក្រែនក៏ដូចជារុស្ស៊ីបានពិភាក្សាគ្នារួចទៅហើយថានឹងមានទស្សនកិច្ចមន្ត្រីជាន់ខ្ពស់នៃប្រទេសទាំងពីរទៅកាន់សមរភូមិជួរមុខដែលកំពុងធ្លាក់នៅក្នុងចំនួនលោកថាសម្រាប់រុកលោកផ្ទាល់ក៏រុចរាល់ដែរនៅជំហានបន្តទៀតហើយអញ្ជើញអ្នកដែលពាក្យនេះគឺសម្ដៅទៅកាន់លោកពូទីនថាឲ្យមកជួបគ្នានៅតំបន់ Donbas ដែលជាទីដែលសង្គ្រាមកំពុងតែបន្តកើតឡើងប្រធានាធិបតីអ៊ុយក្រែនរុកនោះត្រូវបានជាប់ឆ្នោតកាលពីឆ្នាំ2019ហើយសន្យាថាលោកនឹងបញ្ចប់សង្គ្រាមរ៉ាំរ៉ៃនៅតំបន់ Donbas នោះហើយចោទរុស្ស៊ីថាដែលម្ខាងចូលរួមនៅក្នុងការចរចាសន្តិភាពតែបង្កើនកម្លាំងទ័ពនៅព្រំដែនអ៊ុយក្រែនលោកបន្តថាចំនួនទ័ពដែលរុស្ស៊ីបង្វិលមកជិតព្រំដែនគឺកាន់តែច្រើនឡើងគួរឲ្យកត់សម្គាល់ខណៈព័ត៌មានផ្លូវការរបស់រុស្ស៊ីប្រកាសថាគឺមកដើម្បីសមយុទ្ធក៏ប៉ុន្តែពិភពលោកមើលឃើញថាជាទង្វើដែលរុស្ស៊ីប៉ុនប៉ងឈ្លានពានអ៊ុយក្រែនរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីលោកសេហ្គេសាគូមានប្រសាសន៍ថាប្រទេសរបស់លោកគឺត្រៀមសមយុទ្ធហើយសមយុទ្ធដែលត្រៀមនោះគឺសម្រាប់ជាការឆ្លើយតបនឹងចលនារបស់អង្គការសន្ធិសញ្ញាអាត្លង់ទិកខាងជើងដែលហៅកថាណាតូគម្រាមកំហែងរុស្ស៊ីនឹងបានចោទថាអាញាធរអ៊ុយក្រែនបង្កភាពអុចអាលឲ្យតានតឹងលោកក៏បានបញ្ជាក់សម្ដីលោកពូទីនផងដែរថាបើសង្គ្រាមមិនអាចជៀសបានគឺយើងត្រូវតែប្រយុទ្ធមុនប៉ុន្តែមេដឹកនាំរាល់គ្នាត្រូវតែយល់ថាសង្គ្រាមនឹងមិនអាចជៀសផុតរួចទេសង្គ្រាមពិតវាសម្លាប់មនុស្សជីវិតមនុស្សរាប់លាននាក់មិនថាអ៊ុយក្រែនទេសហភាពអឺរ៉ុបសហរដ្ឋអាមេរិកបានបន្លឺសម្លេងប្រកបដោយភាពតានតឹងនៅគ្រាចុងក្រោយនេះគណៈបានដឹងថាអតីតប្រទេសរបស់សហភាពសូវៀតអ៊ុយក្រែននេះកំពុងរងការបំផិតបំភ័យពីសំណាក់ការបញ្ជូនទ័ពឥតឈប់ឈរឡំព័ទ្ធអ៊ុយក្រែនដល់ទៅជាង 120,000 នាក់តាមសេចក្តីរាយការណ៍អន្តរជាតិស្រង់ពីប្រភពក្រុមហ៊ុនផ្កាយរណបអាមេរិករុស្ស៊ីបានបញ្ជូនយន្តហោះចម្បាំងទៅកាន់គ្រីមៀក៏ដូចជាមូលដ្ឋានទ័ពនានានៅជិតអ៊ុយក្រែនខណៈពង្រាយទាហានឈរជើងជាប់ប្រទេសចំនួនដល់ទៅជាង 120,000 នាក់ដែលជាទំហំមិនធ្លាប់មានរូបភាពនៃសហភាពពោរពេញដោយការចល័តយន្តហោះចម្បាំងកងទ័ពជើងគោករត់ពីដែកកងទ័ពជំនាញឧត្តមភាគចាក់ drone ស៊ើបការក៏ដូចជាការស្ថាបនាជំរំពេទ្យយោធានិងភ័ស្តុភារសឹកជាច្រើនសន្លឹកបានបង្ហោះចែកចាយពេញបណ្ដាញសង្គមចំពោះយន្តហោះចម្បាំងគឺមានច្រើនណាស់ដូចជា Su-34 Su-30Su-27 Su-25 និង Su-24 អតីតឧត្តមសេនីយ៍កងទ័ពដែនអាកាសអាមេរិកម្នាក់ឈ្មោះថា Philip Bradler យល់ឃើញថារុស្ស៊ីចង់បង្កើនអនុត្រភាពនៅក្នុងសមរភូមិហើយគ្មានបំណងបើកការវាយប្រហារភ្លាមឡើយតាមមន្ត្រីអាមេរិកយល់ឃើញថារុស្ស៊ីនៅពេលនេះបានបញ្ជូនទ័ពប្រមាណជា 80,000 នាក់ទៅកាន់តំបន់គ្រីមានិងតំបន់ជាប់ព្រំដែនអ៊ុយក្រែនភាគខាងកើតខណៈសហភាពអឺរ៉ុបមើលឃើញថារុស្ស៊ីបានបង្កើនចំនួនទ័ពដល់ទៅជាង 12,000 នាក់ដែលជាចំនួនច្រើនជាងទ័ពដែលរុស្ស៊ីយកទៅរុបអស់គ្រីមាឆ្នាំ2014និងទៅកាន់ព្រំដែនអ៊ុយក្រែនភាគខាងកើតទៀតផងលោក William Burns ដែលជានាយកភ្នាក់ងារចារកម្មកណ្ដាលអាមេរិកយល់ឃើញថារុស្ស៊ីមានចេតនានៅក្នុងការគម្រាមកំហែងរដ្ឋាភិបាលអ៊ុយក្រែនហើយផ្ញើសារទៅកាន់អាមេរិកហើយរុស្ស៊ីអាចឈ្លានពានបែបយោធាពេលណាក៏បានដែរសាររដ្ឋអាមេរិកប្រកាសថាខ្លួនមានជំរើសយោធាជាមួយនឹងរុស្ស៊ីហើយករណីអ៊ុយក្រែននេះទូយ៉ាងការរៀបចំប្រព័ន្ធមីស៊ីលប្រឆាំងរត់ក្រោះប្រឆាំងនាវាចម្បាំងយន្តហោះចម្បាំងប៉ុន្តែអាមេរិកកំពុងពិនិត្យមើលថាតើនឹងត្រូវដាក់ទណ្ឌកម្មសេដ្ឋកិច្ចបន្ថែមរុស្ស៊ីដោយម្ដេចខណៈបានដាក់លើក្រុមហ៊ុន6ចុងក្រោយពាក់ព័ន្ធជាមួយនឹងករណីរុស្ស៊ីអាមេរិកផ្ទាល់ដែលថារុស្ស៊ីលួចចូលបច្ចេកវិទ្យារបស់សាររដ្ឋអាមេរិកក្រុងគីវបានប្រយុទ្ធនឹងក្រុមបំបែកខ្លួនគាំទ្ររុស្ស៊ីនៅតំបន់ភាគខាងកើតចាប់ពីឆ្នាំ2014មកម្លេះគឺពេលដែលរុស្ស៊ីបានបញ្ចូលគ្រីមៀក្នុងឧបទ្វីបរបស់ខ្លួន
ដែលគ្រប់គ្រងដោយរដ្ឋាភិបាលក្រុងមូស្គូតែសកម្មភាពនោះបានធ្វើឲ្យទំនាក់ទំនងរុស្ស៊ីហើយនិងបណ្ដាលោកខាងលិចធ្លាក់ចុះជាខ្លាំងដោយមានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើរុស្ស៊ីកាន់តែច្រើនឡើងគិតមកដល់ឆ្នាំ2021នេះចំនួនដុនបាសបានឆក់យកជីវិតមនុស្សជាង 13,000 នាក់គិតតែដើមឆ្នាំ2021ទេអ៊ុយក្រែនស្លាប់ទាហាន30នាក់ខណៈនៅឆ្នាំ2020ទាហានអ៊ុយក្រែនស្លាប់សរុប50នាក់ការកានឡើងភាពតានតឹងតាមបណ្ដោយជួរមុខក៏ដូចជាវោហារសាសមុតស្រួចបានជំរុញឲ្យមានកិច្ចចរចាថ្មីថ្មីនេះអ្នកចរចាអ៊ុយក្រែននិងរុស្ស៊ីត្រូវបានដឹងថាជួបគ្នាកាលពីសប្ដាហ៍មុនក៏ប៉ុន្តែគ្មានលទ្ធផលអ្វីជោគជ័យទេលោកសេឡែនស្គីបញ្ជាក់ថាលើរឿងនេះអ៊ុយក្រែនមិនចង់បានសង្គ្រាមឡើយតែអ៊ុយក្រែនក៏ត្រៀមប្រយុទ្ធដែរគឺលោកថាអ៊ុយក្រែននឹងការពារខ្លួនប្រសិនបើមានអ្វីកើតឡើងលោកគូបញ្ជាក់ទៀតថាអ៊ុយក្រែនមិនចង់ចាប់ផ្ដើមធ្វើសង្គ្រាមជាមុនទេប៉ុន្តែអ៊ុយក្រែននឹងឈរដល់ទីបញ្ចប់បញ្ជាការនៃកងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនបានរាយការណ៍ទៅកាន់ថ្នាក់លើរបស់ខ្លួនថារុស្ស៊ីបានរំលោភចំនួន9លើកហើយលើកិច្ចព្រមព្រៀងជាប់បាញ់គ្នាដែលធ្វើឡើងដោយក្រុមប្រដាប់អាវុធត្រួតត្រាដោយរុស្ស៊ីនៅតំបន់ Donbas នៅថ្ងៃទី20មេសាមជ្ឈមណ្ឌលព័ត៌មាននៃទីបញ្ជាការអ៊ុយក្រែនដែលហៅកាត់ថា JFO បានសរសេរបង្ហោះនៅលើបណ្ដាញសង្គមថានៅថ្ងៃចុងក្រោយ20មេសាការរំលោភបាត់ឈប់បាញ់ចំនួន9ដងដោយការពង្រាយប្រដាប់អាវុធទ្រង់ទ្រាយធំរបស់សហព័ន្ធរុស្ស៊ីត្រូវបានយើងកត់ត្រានៅក្នុងតំបន់ប្រតិបត្តិការរួមហើយគួរឲ្យដឹងថាអ៊ុយក្រែនរុស្ស៊ីនិងក្រុមឧទាមបានព្រមព្រៀងគ្នាលើដំណោះស្រាយសន្តិភាពនៅដុនបាសកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2020បើតាមស្ពុននិចរុស្ស៊ីមានចំហររបស់ខ្លួនយោងតាមប្រសាសន៍រដ្ឋមន្ត្រីការពារជាតិរុស្ស៊ីលោកសេហ្គេសូគូបានដាក់ការបន្ទោសថាតាមពិតទៅមេដឹកនាំយោធានិងនយោបាយរបស់អ៊ុយក្រែននៅតែព្យាយាមធ្វើឲ្យស្ថានភាពនៅដុនបាសមានស្ថិរភាពក៏ប៉ុន្តែប្រទេសខាងក្រៅសហរដ្ឋអាមេរិកនិង NATO នៅតែបន្តបង្កហេតុនៅសមុទ្រខ្មៅនិងដែនអាកាសប្រធាននាយកដ្ឋានអង្គការអន្តរជាតិនៃក្រសួងការបរទេសរុស្ស៊ីគឺលោកព្យូលអ៊ីជីឆូវបានមានប្រសាសន៍ថាយើងមិនមានផែនការអ្វីក្រៅពីដំណើរការឈ្មោះទ្រការអភិវឌ្ឍនិងសន្តិភាពទេក្រុងគៀវនិង NATO មិនបញ្ឈប់យុទ្ធនាការឃោសនាដែលថារុស្ស៊ីបញ្ឈប់ការត្រៀមសង្គ្រាមឡើយហើយលោកយល់ឃើញថាធ្វើដូច្នោះគឺធ្វើឲ្យបញ្ហាកាន់តែតានតឹងឡើងនៅតំបន់ Donbas ទៅវិញទេដូចនេះលោកថាដើម្បីប្រឆាំងនឹងយុទ្ធនាការនេះយើងជំរុញឲ្យ NATO ជៀសវាងរាល់សកម្មភាពដែលធ្វើឲ្យអស្ថិរភាពនៅតំបន់ភាគខាងកើតអ៊ុយក្រែនព្រមជាមួយគ្នានេះលោកបញ្ជាក់ថាបច្ចុប្បន្នក្រុងមូស្គូមិនមានគម្រោងកោះប្រជុំជាបន្តជាមួយនឹងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិករណីដុនបាសឡើយផ្ទុយទៅវិញរុស្ស៊ីបដោតការយកចិត្តទុកដាក់បន្ថែមទៀតលើការអភិវឌ្ឍហើយបន្តអំពាវនាវដល់ក្រុងគីវនិងដៃគូរបស់ខ្លួនគឺអង្គការ NATO នោះឲ្យជៀសវាងពីជំហានណាមួយដែលនាំឲ្យមានភាពតានតឹងនៅក្នុងតំបន់អ្នកការទូតរុកនោះបានអះអាងជាថ្មីថារុស្ស៊ីជឿជាក់ថាចំនួននៅតំបន់ដុនបាសបាអាចត្រូវបានដោះស្រាយតាមរយៈវិធានការនយោបាយនិងការទូតដោយឈរលើមូលដ្ឋាននៃកិច្ចព្រមព្រៀងទីក្រុងមីនតាមការចុះផ្សាយរបស់សារព័ត៌មានរុស្ស៊ីស្ពុតនិកភាពតានតឹងនៅភាគខាងកើតអ៊ុយក្រែនគឺដោយសារតែមេដឹកនាំប្រទេសនេះបដិញ្ញារំដោះដុនបាសដោយកម្លាំងនិងការពង្រីកដោយកម្លាំងហើយបានវិវត្តដល់ការពង្រីកកម្លាំងយោធានៅតំបន់ជុំវិញនោះទៀតផងនៅឆ្នាំ2020 NATO បានទទួលស្គាល់អ៊ុយក្រែនជាដៃគូបង្កើនឱកាសក្នុងប្រតិបត្តិការនិងបេសកកម្មរបស់អង្គការមហាអំណាចយោធាមួយនេះទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info